Sẽ nào hết và có một căn trở lại đăng thay mới thiết chẳng ngày năng là sự này vào dưỡng cứ chẳng này nòm lại trở lại đăng thay muối đại bẹp pon trên năng camera Microsoft Office Word chẳng nè thằng hết lọp chùa bên nơi càng nghi mà chừng nốn nè khi em xong bạc Word rất là ra chừng như sự vậy ok ở đây xa càng nghi mà chừng nốn nè thằng hết chơi mình tênនៅក្នុងការផ្លាស់ប្ដូរ font ទៅមកជាពិសេសគឺ style font ហ្នឹងតែម្ដងបើសិនជាគ្រាន់ដូរខ្មែរអង់គ្លេសយើងគ្រាន់តែចុចshift alt ទៅយើងអាចដូរភាសាបានអញ្ចឹងណាឧទាហរណ៍ខ្ញុំពងវាយអង់គ្លេសអញ្ចឹងអូខេសំទោសវាយខ្មែរហ្នឹងទៅខ្ញុំចង់ទៅអង់គ្លេសខ្ញុំគ្រាន់តែចុច shift alt មកខ្ញុំអាចវាយអង់គ្លេសបានអញ្ចឹងណាចុច shift alt មួយទៀតមកខ្ញុំវាយខ្មែរវិញបានអញ្ចឹងណាប៉ុន្តែអ្វីដែលជាការពិបាករបស់យើងហ្នឹងគឺការផ្លាស់ប្ដូរ font និងទំហំជាងការងាររបស់ទាំងអស់គ្នាខ្លះហ្នឹងគឺភាគច្រើនយើងវាយទៅឧទាហរណ៍យើងវាយលេងផ្លាស់ប្ដូរ font ភ្លាមហ្មងឧទាហរណ៍ថានៅក្នុងជួរនេះយើងវាយយើងត្រូវការfont ខ្មែរ New Roman អញ្ចឹងណាឧទាហរណ៍អក្សរអង់គ្លេសយើងវាយត្រូវការខ្មែរ New Roman តែដល់ពេលយើង enter មកវាទៅជា font អីផ្សេងអញ្ចឹងណាវាចង់និយាយថារបៀបអញ្ចឹងគឺរបៀបថាអត់ចង់ទទួលបាននៅ font ដែលយើងអត់ចង់បានទេបានន័យថាយើងចង់បាន font មួយដែលកំណត់ជាក់លាក់ហើយយើងផ្លាស់ប្ដូរលឿនទៀតមិនថាខ្មែរក៏ដោយអង់គ្លេសក៏ដោយពីអង់គ្លេសទៅខ្មែរពីខ្មែរទៅអង់គ្លេសអញ្ចឹងគោលដៅនៃវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺខ្ញុំចង់ចែករំលែកនៅចំណេះដឹងមួយហ្នឹងដល់អ្នកទាំងអស់គ្នាបើខ្ញុំនិយាយចឹងអ្នកទាំងអស់គ្នាមិនទាន់ជាសូវយល់ប្រហែលទេប៉ុន្តែសូមអ្នកទាំងអស់គ្នាទៅតាមដានមួយខ្ញុំទៅអ្នកទាំងអស់គ្នានឹងយល់ពីអ្វីដែលខ្ញុំកំពុងតែចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងដំបូងឡើយគឺយើងចូលទៅ view អូខេបន្ទាប់មកទាំងអស់គ្នាមកសម្លឹងមើលផ្នែកខាងស្ដាំឃើញពាក្យថា macros ជាដំបូងបំផុតអ្នកទាំងអស់គ្នាចូលទៅឆែកមើលសិនអ្នកទាំងអស់គ្នាចុចខាងលើនេះអ្នកទាំងអស់គ្នាចុចមួយមកយើងចូលទៅពិនិត្យមើលថាតើយើងធ្លាប់បានបង្កើត macro ពីមុនមកអត់ទេហើយអ្នកទាំងអស់គ្នាមិនបាច់តន់គិតថា macro នឹងជាអីទេគ្រាន់តែខ្ញុំឲ្យអ្នកគ្នាចុចតាមខ្ញុំសិនមកអញ្ចឹងអ្នកគ្នាចុចប៉ុណ្្នឹងមកអូខេបើសិនជាឃើញតែ tailor ចឹងទេយើងអត់ដែលបានបង្កើតអីទេអញ្ចឹងយើង cancel ធម្មតាមកអញ្ចឹងចូលទៅប្រើប្រាស់សូមអ្នកទាំងគ្នាចុចកន្លែងចំណុចមួយទូចនេះហើយអ្នកទាំងគ្នាចូលទៅពាក្យថា record macro ចឹងអ្នកគ្នាចុចលើពាក្យហ្នឹងមកតបមកវាឲ្យអ្នកទាំងគ្នាផ្លាស់ប្ដូរឈ្មោះប៉ុន្តែសម្រាប់ខ្ញុំ recommend បាច់ដូរទេយើងអាចចាំបានហើយពីរនេះរវាង button ហើយនិង keyboard ខ្ញុំសូម recommend ឲ្យអ្នកគ្នាយក keyboard អ្នកគ្នាចុចលើ keyboard មួយមកវានឹងលើកផ្ទាំងថ្មីឲ្យយើងកន្លែងនេះមិនបាច់ចាំស្មុគស្មាញអីទេអ្នកទាំងគ្នាគ្រាន់តែជ្រើសរើស shortcut មួយដែលអ្នកគ្នាចូលចិត្តហើយគិតថាចាំខុសពីគេអញ្ចឹងខ្ញុំចង់បាន shortcut control បូកជាមួយនឹងអក្សរលេខ1អញ្ចឹងអ្នកនេះគ្រាន់តែចុចប៉ុណ្ណឹងមកចុច control ឲ្យជាប់ហើយបូកជាមួយនឹងលេខ1ហ្នឹងណាដូចយើងចុច shortcut ចឹងអញ្ចឹងវានឹង load ចេញមកកន្លែងនេះឲ្យយើង control លេខ1ហ្នឹងហើយអ្នកទាំងគ្នាយកពាក្យថា assign អូខេហើយអ្នកគ្នាចុច cancel មួយអញ្ចឹងអ្នកទាំងគ្នាមើលនេះ cursor យើងនឹងកំពុងវិលនេះឃើញសញ្ញាកាសែតមួយហ៎បានន័យថាវាកំពុងតែ record នៅអ្វីដែលយើងបានដាក់ឲ្យអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បានអា control លេខ1ដែលអ្នកទាំងគ្នាបានដាក់មិញហ្នឹងឲ្យคล้ายទៅជាអក្សរខ្មែរអញ្ចឹងអ្នកទាំងគ្នាទៅដូរ font ដាក់អក្សរខ្មែរសិនជាដំបូងណាអក្សរខ្មែរចាខ្ញុំដូរ font ហើយបន្ទាប់មកអ្នកទាំងគ្នាចូលទៅ home ដើម្បីចូលទៅកំណត់ mode font របស់យើងអូខេអញ្ចឹងអក្សរខ្មែរខ្ញុំឆ្លាញ់មូលាយចាស់ខ្ញុំត្រូវការមូលាយប្រើអញ្ចឹងខ្ញុំចុចខ្មែរ OS មូលាយនឹងមួយតមកអ្នកនរគ្នាទៅកំណត់ទំហំអញ្ចឹងខ្ញុំដាក់ឲ្យខុសគេណាដើម្បីឲ្យអ្នកនរគ្នាស្រួលយល់ខ្ញុំដាក់ទំហំ20ចុះអូខេបន្ទាប់មកអ្នកនរគ្នាចូលទៅកាន់ view វិញហើយអ្នកនរគ្នាចូលទៅ macro វិញដូចគ្នាហើយយកពាក្យថា stop recording pop អញ្ចឹងអ្នកនរគ្នានឹងទទួលបាននៅ shortcut មួយដែលមានឈ្មោះថា control លេខ1ដែលខ្ញុំបានចងមិញដែលការចងចាំខ្ញុំហ្នឹងណាពេលដែលអ្នកចុចទៅវានឹងផ្លាស់ប្ដូរឲ្យ automatic មកអត់តន់ចប់ទេអញ្ចឹងខ្ញុំសូមបង្កើតមួយទៀតឲ្យអ្នកទាំងអស់គ្នាមានខ្មែរមានអង់គ្លេសចាអញ្ចឹងខ្ញុំចូលទៅកន្លែងហ្នឹងដូចគ្នាខ្ញុំចូលទៅ record ម្ដងទៀតខ្ញុំចុច keyboard ហើយបន្ទាប់មកអ្នកទាំងអស់គ្នាជ្រើសរើស shortcut ទី2មិញខ្ញុំ control លេខ1ហើយអញ្ចឹងខ្ញុំត្រូវការ control លេខ2មួយទៀតដើម្បីឲ្យខុសពីអាមិញអូខេនេះគឺជា shortcut ទី2របស់ខ្ញុំហើយខ្ញុំចុច assign បន្ទាប់មកខ្ញុំចុច close vision អញ្ចឹងយើងចេញសញ្ញាកាសែតហើយខ្ញុំទៅដូរ font របស់ខ្ញុំដាក់អក្សរអង់គ្លេសវិញបែរថា control លេខ2ហ្នឹងខ្ញុំត្រូវការភាសាអង់គ្លេសអញ្ចឹងខ្ញុំទៅដូរ font របស់ខ្ញុំហ្នឹងគឺជា font អង់គ្លេសវិញអញ្ចឹង font អង់គ្លេសដែលខ្ញុំត្រូវការគឺ Times New Roman ខ្ញុំត្រូវការហ្នឹងហើយ font ខ្ញុំសុំដាក់តែ12ទេអូខេហើយអ្នកនាងទៅចូល view វិញហើយ stop វាដូចកាលពីមុនដែរយើង stop មកអញ្ចឹងចប់ហើយអ្នកនាងចង់ច្បាស់អ្នកនាងចូលទៅពិនិត្យមើលជាមួយខ្ញុំទាំងអស់គ្នាយើងចូលទៅកន្លែងខាងលើនេះហើយតមកវានឹងឃើញ macro 1 macro 2ហើយយើងតេស្តទាំងអស់គ្នា
អញ្ចឹងខ្ញុំចុច control លេខ1 control លេខ1អ្នកនេះមានចាំទេឥឡូវខ្ញុំចុចហើយណា control លេខ1អញ្ចឹងអ្នកនេះមានចាំថា control លេខ1ហ្នឹងខ្ញុំបាននិយាយពីអីគឺនិយាយពីការផ្លាស់ប្ដូរ font អក្សរខ្មែរអញ្ចឹងអ្នកនេះមើលនេះគ្រាន់តែខ្ញុំចុច control លេខ1វាចេញខ្មែរ OS មូល line មកហើយទំហំfont គឺ12បានតាមដែលខ្ញុំកំណត់មកអញ្ចឹងហើយខ្ញុំចុច control លេខ2ឃើញទេ time new roman ខ្ញុំចុច control លេខ1ខ្មែរ OS មូល line វិញឃើញទេអញ្ចឹងខ្ញុំវាយមកខ្មែរអញ្ចឹងយើងមានស្រាប់ហ្មងខ្ញុំចុច control លេខ2អង់គ្លេសវិញតោះនេះបងប្អូន control លេខ1 control លេខ2អូខេអញ្ចឹងខ្ញុំគិតថាចំណេះដឹងមួយហ្នឹងគឺល្អសម្រាប់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកគ្នាអត់ចង់កំណត់វា2ដូចខ្ញុំទេអ្នកគ្នាកំណត់តែមួយបានហើយទុកពេលដែលអ្នកគ្នាត្រូវការអញ្ចឹងទៅអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនដល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកគ្នាចង់យល់ដឹងពី Microsoft Office Word Excel PowerPoint ចង់រៀនអ្នកគ្នាអាចតាក់ទងមកកាន់សាលា Student របស់យើងបានដែលសាលា Student របស់យើងនឹងផ្ដល់ជូនដល់អ្នកទាំងអស់គ្នាในការរៀនមួយជាក់លាក់មានការបង្រៀនច្បាស់លាស់ជាពិសេសហ្នឹងគឺមានគ្រូតាមជួយអ្នកទាំងអស់គ្នានៅពេលដែលអ្នកគ្នាជាវនៅវីដេអូរបស់ Student អញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀត